សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាក្រៅពីកញ្ញាចរិយាសារភាពថាខ្លួនជាអ្នកសម្ដែងរឿងនេះស្រាប់តែលោក MG វ៉ាសូមឲ្យអ្នកនាងធីសវណ្ណថាចាស់ចង់ដឹងថាលោក MG វ៉ាសំណូមពរឲ្យអ្នកនាងធីសវណ្ណថាធ្វើរឿងអ្វីដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជួយរួមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នាមួយរយៈប៉ុន្មានថ្ងៃមកនេះមានប្រិយមិត្តជាច្រើនបានមានការតាមដានអំពីព័ត៌មានតាក់ទងនឹងអ្នកនាងធីសវណ្ណថានិងលោកផែសវណ្ណរិទ្ធដែលចាប់តាំងពីថ្ងៃរៀបមង្គលការរបស់អ្នកទាំងពីររួចមកក៏ស្រាប់តែផ្ទុះរឿងនារីម្នាក់ឈ្មោះចរិយាបានទ្រូសាប់ទៅកាន់លោកហេងឡុងនិងបានចេញមុខអះអាងថាខ្លួនជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធរហូតធ្វើឲ្យមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook រហូតមកដល់ពេលនេះត្រូវបានដឹងការពិតហើយគឺកញ្ញាចរិយាមិនមែនជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធដែលជាស្វាមីនៃនាងធីសវណ្ណថាដោយដែលខ្លួនបានមានការអះអាងកាលពីកន្លងទៅនេះនោះទេហើយចំពោះមូលហេតុវិញនោះមកពីរូបនាងមិនពេញចិត្តចំពោះ idol ខ្លួននៃនាងធីសវណ្ណថាដែលមានការផ្លាស់ប្ដូរខុសចាខ្លួនខុសពីមុនដែលជាយុវតីដ៏ក្លាហាននិងលេចធ្លោនោះបន្ថែមទៀតនោះកញ្ញាចរិយាក៏បានធ្វើការសុំទោសជាសាធារណៈទៅកាន់អ្នកនាងធីសវណ្ណថានិងលោកផែសវណ្ណរិទ្ធផងដែរចំពោះការខុសឆ្គងមួយពេលនឹងបានគិតមិនដល់រហូតបង្កជារឿងទៅជាបែបនេះសង្ឃឹមថាអ្នកទាំងពីរនឹងយោគយល់ចំពោះរូបនាងក៏ដូចជាអធិស្ស្រ័យដល់រូបនាងផងចំពោះរឿងរ៉ាវខាងលើនេះបានធ្វើឲ្យលោកហេងឡុងមានការហួសចិត្តជាខ្លាំងក៏ដូចជាមជ្ឈដ្ឋានមហាជនទូទាំងប្រទេសដែលមានការនឹកស្មានមិនដល់ទាល់តែសោះថាវាអាចទៅរួចបានយ៉ាងណានោះខណៈដែលរឿងនេះពាក់ព័ន្ធដល់សុវត្ថិភាពផ្ទាល់ខ្លួនអាចឈានដល់ជាប់ពន្ធនាគារថែមទាំងត្រូវសងថ្លៃជំងឺចិត្តផងដែរយ៉ាងណាមិញលោកអឹមជីវ៉ាដែលនៅមួយនៅបន្តិចក៏មានចាស់បានលើកឡើងថាបើរឿងនេះប្អូនស្រីយ៉ាយ៉ាថាសំដែងមែននោះគឺខ្ញុំសូមឲ្យប្អូនស្រីធីសវណ្ណថារកអ្នកពីក្រៅខ្នងរឿងនេះមកផ្ដំទាតោដូចគ្នាព្រោះបើសង្កេតមើលកន្លងមកប្អូនស្រីយ៉ាយ៉ាមិនមែនជាមនុស្សដែលប្រហើនរហូតដល់យករឿងអពមង្គលមកលេងក្នុងថ្ងៃមង្គលការគេឡើយហើយបើនិយាយពីចរិតប្អូនស្រីចរិយាក៏មិនមែនជាក្មេងកោងកាចឆ្លើយដាក់ចាស់ទុំទេគឺប្អូនស្រីសុភាពរៀបសារជាមនុស្សគោរពចាស់ទុំរឿងអីយ៉ាយ៉ាហ៊ានធ្វើរឿងអញ្ចឹងតែម្នាក់ឯងបានបងសូមគាំទ្រប្អូនស្រីធីសវណ្ណថាដែលប្តឹងអ្នកដែលបំផ្លាញថ្ងៃមង្គលប្អូនហើយក៏សូមឲ្យប្អូនស្រាវជ្រាវរកអ្នកពីក្រៅខ្នងចាស់ប៉ាក់ពួកមកដាក់ទោសផងដើម្បីកុំឲ្យពួកនេះចេះតែដាក់បំពុលសង្គមទៀតចំពោះរឿងមួយនេះបើគ្មានអ្នកដឹកនាំក៏រឿងនេះមិនអាចសម្ដែងចេញបានឡើយនេះជាមតិយោបល់របស់បងទីក្រុងហូជីមិញប្រទេសវៀតណាមថ្ងៃសុក្រថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019ដោយក្តីគោរពខ្ញុំបាទអឹមជីវ៉ាចំណែកជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាក្រោយពីកញ្ញាចរិយាសារភាពថាខ្លួនជាអ្នកសម្ដែងរឿងនេះស្រាប់តែលោកអឹមជីវ៉ាសូមឲ្យនាងធីសវណ្ណថាស្វែងរកចាជនដែលនៅពីក្រោយខ្នងដែលបានចាធ្វើរឿងនេះចាព្រោះថាអ្នកនាងចរិយាតែម្នាក់ឯងក៏មិនអាចសម្ដែងចេញនៅរឿងមួយនេះបានដែរព្រោះតែមានចាអ្នកនៅដែលអ្នកដែលនៅពីក្រោយខ្នងចាហើយសំណូមពរឲ្យកញ្ញាធីសវណ្ណថាស្វែងរកជននោះមកផ្ដន់ទាទោសតាមច្បាប់ផងដែរចានាងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា